United States and the world. SM Global New Zealand Education Consulting ban prop neu sannasat muoy sdey pi ka saksa neu New Zealand dae ban prop phuer neu thai ti 24 khai thnu chnam 2011 neu santhakie Phnom Penh doy min ka anchein chou ruom pi apuk madai ning nisat praman 70 neak neu knong kamvithi ni ko min ka thveu bot banhang doy neak chnien mok pi prate New Zealand keu lok Paul SW Yang phong dae សន្និសីទនេះធ្វើឡើងក្នុងគោលបំណងផ្តល់ឲ្យនូវព័ត៌មានដែលមានសារៈសំខាន់ទាក់ទងទៅនឹងឱកាសបន្តការសិក្សាទៅឲ្យដល់និស្សិតហើយក៏ជាការបង្ហាញនូវមធ្យោបាយងាយស្រួលដើម្បីឈានជើងចូលទៅសិក្សានៅក្នុងសាកលវិទ្យាល័យនៅក្នុងប្រទេស New Zealand ហើយអាចនឹងទទួលបានសញ្ញាបត្រចំនួន 2 គឺសញ្ញាបត្រ National Diploma មកពីរដ្ឋាភិបាល New Zealand សូមជម្រាបថា សេវាSM Global New Zealand Education Consulting រួមមានវគ្គពិគ្រោះយោបល់ដោយសេរីសម្រាប់មុខវិជ្ជាដ៏សមរម្យការស្នាក់នៅដែលមានស្តង់ដារខ្ពស់ការរៀបចំសម្បត្តិយន្តហោះការរៀបចំសម្បត្តិយន្តហោះការបញ្ជូននិងការទទួលនៅអាកាសយានដ្ឋានការរៀបចំចាត់ចែងនៅក្នុងស្រុកនិងការរៀបចំការធ្វើដំណើរ